បាទបងប្អូននេះផ្លែកមួយទៀតហើយបាទជួបនៅរបស់ចម្លែកមួយទៀតនៅយើងនេះស្មានដល់ហើយបងប្អូនមើលទៅអានេះក្នុងវត្តអានេះគឺដើមចំប៉ីផ្កាចំប៉ីហ្នឹងចំប៉ាវាតិចតូចចំប៉ីហើយដើមនេះបើតាមមើលអាយុទៅដូចធំហ៎បងប្អូនឃើញចេះតូចណាបើចូលទៅចិត្តឡើងដាំងហ្មងតែអ្វីពិសេសចាំមើលបាទអឺអមមើលគល់ឡៅកញ្ញាញ់កញ្ញាញ់កញ្ញាញ់ខ្ញុំជឿជាក់ថានៅក្នុងរបស់ក្នុងវត្តរបស់វត្តគឺសត្វតឡទាំងអស់ដោយសារអីសារយើងពឹងទៅលើយើងពឹងទៅលើរបស់តែរបស់ហ្នឹងគឺនៅក្នុងវត្តបងប្អូនដឹងហើយបាទពោពេញទៅដោយវិញ្ញាណហើយតាមក្នុងវត្តនេះទៀតមានវត្តធម្មតាណាបងប្អូនគឺសាងនៅលើគ្រឹះប្រាសាទបុរាណណាគេហៅថាវត្តសំរោងខ្ញុំខំតែឆ្ងល់ចុះប្រាសាទនេះណាមករកលេខប្រាសាទប្រាសាទអត់ឃើញហើយរបស់នេះមានភ្នែកមានកាយវកាយអីច្រើនណាបងប្អូនបើសិនជាខ្វេះរោវិញកូនលួងគឺសម្បើមអ្វីដែលសំខាន់នេះបងប្អូនមើលអអ្វីដែលសំខាន់គឺនេះបងប្អូនឃើញដុតទេនោះអត់ឆេះណាខោចខ្លោចនេះនេះសត្វតែក្លឹមនេះតំបន់នេះគឺអាយុកាលមិនតិចណានេះឫសពីកពុកពីកក់គឺមានកូនលួងមានក្លំទៅក្នុងបងបងក្លំប៉ិតហ្មងនេះមកខាងនេះហ៊ុនមើលខ្ញុំមិនដឹងថាក្លំនឹងប្រើការឬអត់ខ្ញុំមិនដឹងដែរគាត់ថាដើមចំប៉ីជាទូទៅដូចជាតំបន់នេះគេដាំក្នុងវត្តនេះគឺច្រើនតែមានញៀនគេកាន់នៅកណ្ដាលហ្នឹងអានេះក្លំវានេះបងបងមើលអានេះចំតួហ្មងនេះអានេះក្លំចំតួហ្មងណាឃើញឃើញនេះឃើញក្លំនេះដូចក្លំស្នោអញ្ចឹងណាអត់ច្បាស់អញ្ចឹងណាក្លំស្នោអញ្ចឹងបងនេះរឹងណានៅរាប់សិបឆ្នាំដឹងអាយុកាលប្រមាណចង់ប្រហែលដល់7ហើយដឹងដឹងដែររបស់សាច់វាគឺលក្ខណៈចង់ដូចដើមពោនិយាយទៅក្លំហ្នឹងបងក្លំហ្នឹងខ្ញុំមិនដឹងថាគេប្រើឬអត់ទេខាងចំប៉ាអញ្ចឹងអាចំប៉ៃអានេះគឺក្លំហ្នឹង 100% ក្លំរឹងណាខ្ញុំស្ទាបមិញវាចង់បាក់ខ្ញុំជឿជាក់ថារបស់ក្នុងវត្តគឺវានិយាយវាដួងវិញ្ញាណគេកាន់វិញណាមិននិយាយទេរកកន្លែងនៅគ្មានណាសំបីតាដើមឈើតូចតាតឡោចគ្រប់ទីកន្លែងគឺសត្វតែគ្មានគេនៅចុះតម្រំរបស់ក្នុងវត្តបងគិតមើលទៅតើយ៉ាងម៉េចពិសេសយ៉ាងណាគណថានេះអត់ដែលឃើញមានគ្រូណាប្រហើបទេរបស់ហាងនេះចំប៉ាចំប៉ីហើយដើមចំប៉ីមានរុនមានប្រហោងមានអ្នកពួនមានកលកលិសសត្វចូលនៅហ្នឹងມັນខ្វះទេរបស់ក្នុងវត្តគឺដឹងតាបកាយរបស់ក្នុងវត្តក្បែរនេះមានកូន7ទៀតណាសត្វសមក្រងក៏ស្លូតស្លូតទៅវាអាចចេះខំយ៉ាងគេហើយយើងក៏អត់ប៉ះប៉ល់វាដែរដើមក្លឹមចំប៉ីខ្ញុំមិនដឹងថាប្រើកើតកើតទេអន្តៃលីសូមានគ្រូណាបរិຫານផងអូនណាមានចំណាប់អារម្មណ៍អេមិនមានចំណាប់អារម្មណ៍បងណាមានបទពិសោធន៍មានចំណេះដឹងចៃគ្នាហ្មងចៃគ្នាលេខតើគេប្រើឬអត់ខ្ញុំជឿជាក់ថារបស់នេះបើជឿតែប្រើគឺក៏មិនធម្មតាដែរបញ្ញាក្អែកចំប៉ាចំប៉ីពួកផ្កានេះគឺសត្វតែពួកខ្លាំងខាងស្នែរូស៊ីហីចូលរបស់ក្នុងវត្តរបស់ក្នុងវត្តដែលមានអាយុកាលនេះចេះ
យ៉ាងម៉េចវិញទៅក្លឹមទៀតមិនធម្មតាណាក្លឹមទៀតគឺជារបស់ល្អបាទបងប្អូនអ្នកដឹងជួយប្រាប់ចែកលេខនេះដឹងនេះផងបាទ